Lok Li Ka Shing គឺជាមហាសេដ្ឋីហុងកុងមួយរូបដ៏ល្បីឈ្មោះដែលនៅឆ្នាំ2018លោកគឺជាបុគ្គលមួយរូបដែលត្រូវបានគេចាត់ទុកថាជាអ្នកមានជាទីបំផុតទី23ហើយទ្រព្យសម្បត្តិរបស់លោកគឺមានប្រហែលជា37,000,000 ដុល្លារសហរដ្ឋអាមេរិកលោកលីកាស៊ីងគឺជាបុគ្គលដែលមានការតស៊ូនិងការព្យាយាមជាទីបំផុតដែលបានសាងខ្លួនពីអ្នកបោះបង់ចោលការសិក្សាមួយរូបរហូតក្លាយទៅជាមហាសេដ្ឋីលំដាប់ពិភពលោកហើយខាងក្រោមនេះគឺជាគន្លឹះជោគជ័យមួយចំនួនដែលលោកបានធ្វើការចែករំលែកគន្លឹះទី1ត្រូវតែរៀនឲ្យស្ទាត់ផ្នែកលក់លោកលីកាស៊ីងបានថ្លែងថាវាពិតជាពិសេសបើអ្នកអាចរកការងារផ្នែកលក់បានការធ្វើផ្នែកលក់វាពិតជាពិបាកតែវាជាផ្លូវដ៏ល្អបំផុតនៅក្នុងការទទួលបានជំនាញដែលអ្នកត្រូវការក្នុងគ្រប់វិស័យជំនួញទាំងអស់នាពេលអនាគតអ្នកជំនួញដែលជោគជ័យភាគច្រើនគឺជាបុគ្គលដែលពូកែផ្នែកលក់ហេតុនេះហើយទើបពួកគេមានទេពកោសល្យនៅក្នុងការលក់ក្តីសុបិនរបស់ពួកគេទៅកាន់អ្នកដទៃផ្នែកលក់គឺតម្រូវឲ្យយើងជួបអតិថិជនខុសៗគ្នានិងមានភាពអត់ធ្មត់ជាទីបំផុតតែលទ្ធផលដែលទទួលបានពីការលក់វិញគឺមានផលប្រយោជន៍មហាសាលគន្លឹះទី2ត្រូវចាប់ផ្ដើមរៀបចំខ្លួនឲ្យបានឆាប់ជាទីបំផុតការមិនបានរៀបចំខ្លួនគឺជាការត្រៀមខ្លួនដើម្បីបរាជ័យដូច្នេះចូរគិតរៀបចំខ្លួនឲ្យបានម៉ត់ចត់មុននឹងសម្រេចចិត្តធ្វើអ្វីមួយនៅក្នុងជីវិតលោកលីកាស៊ីងបានមានប្រសាសន៍ថាជីវិតនិងអាជីពរបស់អ្នកគឺជារឿងមួយដែលអ្នកអាចរៀបចំបានដូច្នេះអ្នកត្រូវតែចាប់ដើមរៀបចំវានៅពេលដែលអ្នកមិនសូវមានប្រាក់ចូលចំណាយពេលនៅខាងក្រៅផ្ទះឲ្យបានច្រើនហើយនៅពេលដែលអ្នកមានប្រាក់ចូលចំណាយពេលនៅផ្ទះឲ្យបានច្រើនមនុស្សភាគច្រើនធ្វើផ្ទុយពីនេះគន្លឹះទី3ត្រូវរៀនហាត់ពត់ខ្លួនឯងលោកលីកាស៊ីងបានធ្វើការដាស់តឿនយើងថាអ្នកមិនគួរខ្លាចដោយសារតែអ្នកក្រនោះទេអ្នកគ្រាន់តែរៀនថាធ្វើយ៉ាងម៉េចដើម្បីឲ្យខ្លួនឯងប្រសើរជាងមុននិងគួរវិនិយោគទៅលើអ្វីដែលហុចផលប្រយោជន៍ឲ្យអ្នកវិញអ្នកគួរប្របីជៀសវាងការចំណាយលុយទៅលើរបស់អត់ប្រយោជន៍ទាំងនេះហើយជាកត្តាសំខាន់នៅក្នុងការដោះខាត់ខ្លួនឯងបើអ្នកចង់បើកបាយល្ងាចនៅណាម្នាក់អ្នកត្រូវប្រកាសថាបុគ្គលនោះមានក្តីសុបិនធំជាងអ្នកហើយខំប្រឹងខ្លាំងជាងអ្នកលើកទី4ត្រូវចេះឲ្យទាននៅពេលដែលអ្នកជោគជ័យហើយបុគ្គលទាំងឡាយភាគច្រើនខំប្រឹងរកទ្រព្យសម្បត្តិហើយកំណាញ់ទុកដើម្បីឲ្យអ្នកចំណេញក្រោយរបស់ពួកគេសម្រាប់លោកលីកាស៊ីងវិញទោះបីជាមានទ្រព្យសម្បត្តិមហាសាលក៏ដោយក៏លោកនៅតែមិនទាន់សប្បាយចិត្តប្រកបដូច្នេះហើយលោកក៏បានសម្រេចចិត្តបង្កើតមូលនិធិមួយដើម្បីជួយដល់អ្នកដទៃដែលទង្វើនេះវាផ្ទុយទៅនឹងទំនៀមទម្លាប់របស់ចិនដែលតែងតែទុកទ្រព្យសម្បត្តិឲ្យកូននៅពេលដែលអ្នកបានទៅដល់គោលដៅរបស់អ្នកហើយចូលងាកក្រោយហើយជួយអ្នកដែលមិនទាន់ទៅដល់ជាចុងក្រោយពួកយើងសង្ឃឹមថាលោកអ្នកនឹងទទួលយកនូវគំនិតទាំងអស់នេះទៅពិចារណានិងធ្វើការអនុវត្តនៅក្នុងជីវិតទាំងអស់គ្នាសម្រាប់ខ្ញុំក្នុងចំណោមមេរៀនទាំង4នេះគឺមេរៀនទី1ដែលខ្ញុំចង់ចែកជាងគេចូលលោកអ្នកវិញ